ជម្រាបសួរបងប្អូនទាំងអស់គ្នាម្សិលមិញមានបងប្រុសម្នាក់ដែលគាត់រស់នៅខាងខេត្តត្បូងឃ្មុំហើយគាត់ថាគាត់ធ្លាប់ជាអ្នកមើលវីដេអូរបស់ខ្ញុំច្រើនមែនតើហើយគាត់ថាឃើញវីដេអូនៅក្នុង TikTok តំណងខ្លាំងណាស់អញ្ចឹងថ្ងៃនេះគាត់ថាគាត់ចង់មកដល់កន្លែងដើម្បីភ្លក់ពេលដែលគាត់តាក់តងមកក៏ខ្ញុំអត់ដឹងថាគាត់ចង់មកហូបឆ្អិនដែរស្មានតែគាត់មកទិញសាច់ប្រឡាក់ទិញគ្រឿងអីចឹងណាពេលដែលគាត់មកដល់គាត់ថាអឺស្មានតែកន្លែងណាឯងលក់មកហូបឆ្អិនក៏ប៉ិនលក់តែមកហូបឆ្អិនកន្លែងខ្ញុំមានតែ2ទេបងប្អូនឆ្អិនមានតែមកហូបមានសាច់ជ្រូកកដលអាំងហើយនឹងខ្វៃក្រៅពីនឹងសុទ្ធសឹងតែមកហូបមិនទាន់ឆ្អិនមកហូបដែលបងប្អូនយកទៅចម្អិននឹងផ្ទះខ្លួនឯងអញ្ចឹងណាដល់ពេលគាត់ឈរមើលខ្ញុំមកស្ទុះទៅគាត់សួរទៀតគាត់ថាអូនចុះអនឯងឃើញអាំងតដងសឹងអីមិនមិនអាំងលក់ហ្មងទៅក៏ប៉ិនតាក់តងនឹងការអាំងលក់នេះបងប្អូនខ្ញុំធ្លាប់បើបងប្អូនធ្លាប់តាមដានខ្ញុំដឹងហើយខ្ញុំធ្លាប់អាំងលក់កាលពីឆ្នាំមុនណាមានឆ្អឹងជនីគោមានកងានមានអីដែលខ្ញុំធ្លាប់អាំងលក់ហ្នឹងសាច់ជ្រូកកដលណាគឺពេលដែលឧបសគ្គមួយដល់ពេលដែលខ្ញុំអាំងខ្លួនឯងខ្ញុំលក់អនឡាញលក់ដឹកជញ្ជូនដល់ផ្ទះបងប្អូនវាអត់ឆ្ងាញ់ដូចតែយើងអាំងភ្លាមភ្លាមអញ្ចឹងតែឥឡូវហ្នឹងក៏មានកូនចិត្តមួយថាផ្ទាល់តែមានកន្លែងដែលយើងអាចឲ្យភ្ញៀវគាត់អង្គុយនឹងបានទើបយើងអាចបើកហាងលក់ឆ្អិនស្រាប់អញ្ចឹងទេមានតែលក់បន្លែមានតែលក់ទឹកជ្រលក់មានតែលក់សាច់ប្រឡាក់ឲ្យបងប្អូនយកទៅចម្អិននៅផ្ទះខ្លួនឯងបើសិនជាបងប្អូនថាចង់អាំងមិនឆ្ងាញ់បងប្អូនអាចសួរខ្ញុំបានអញ្ចឹងណានេះគឺមានតែប៉ុណ្្នឹងទេព្រោះដោយសារអបសាក់ដែលនៅរៀងឆើតែម្សិលមិញក៏អរគុណបងប្រុសខ្លាំងមែនតើពេលដែលមកដល់ទោះបីជាអត់មានកន្លែងអង្គុយមកពីឆ្ងាយយ៉ាងណាក៏ដោយក៏ជួយកំងរហូតបានដល់5គីឡូបងប្អូនកំង5គីឡូហ្នឹងក៏ថាឲ្យប្រឡាក់គ្រឿងឲ្យគាត់2គីឡូអាំងភ្លាមៗតែម្ដងប៉ុន្តែសូមបញ្ជាក់ថាសម្រាប់ការប្រឡាក់គ្រឿងអាំងភ្លាមៗមិនមែនជាជំនឿមួយដ៏ល្អទេប៉ុន្តែបើសិនជាបងប្អូនប្រញាប់អាចធ្វើបានប៉ុន្តែបើសិនជាទោះបីជាបងប្អូនទិញសាច់ពីខ្ញុំទៅទិញគ្រឿងប្រឡាក់ពីខ្ញុំទៅខ្ញុំលើកទៅចិត្តឲ្យបងប្អូនទុក2ឬ3ម៉ោងមុនបានអាំងទើបជាចូលជាតិល្អមិនថាសាច់គោសាច់ជ្រូកប្រភេទមាន់ទាកងាននេះទេការប្រឡាក់តាល់តែប្រឡាក់រៀង3ម៉ោងអីបានចូលជាតិបងប្អូនណាឬក៏បងប្អូនកំងពីខ្ញុំទៅអាចសួរថាឥឡូវប្រឡាក់យកទៅដល់បងអាចប្រហែលម៉ោងអានឹងបងប្អូនធ្វើទៅដឹងទៅត្រូវជាតិហើយបើសិនជាបងប្អូនដែលគាត់ប្រឡាក់ភ្លាមភ្លាមតាល់តែជាលក់ទឹកជាលក់រៀងធ្ងន់បន្តិចបងប្អូនណាហើយសម្រាប់បងប្អូនដែលគាត់ទិញគ្រឿងប្រឡាក់ទៅសូមបញ្ជាក់ថាសម្រាប់គ្រឿងប្រឡាក់យើង delay អាចតពីខែបងប្អូនហើយសម្រាប់ការប្រឡាក់គ្រឿងនេះគឺមានការបត់បែនប៉ុន្តែបើសិនជាបងប្អូនទិញសាច់ប្រឡាក់ទៅហើយទិញច្រើនញ៉ាំអត់អស់បងប្អូនដាក់ទូបកកយកតែម្ដងព្រោះតែពេលដែលយើងដាក់ទូបកកទៅគឺធ្វើឲ្យរសជាតិវាអត់ប្រែបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ទិញទៅអាចអនុវត្តបែបនេះបានជ្រាបនៅចុងវីដេអូនេះក៏សូមថ្លែងអំណរគុណទៅដល់បងប្អូនទាំងអស់គ្នាមិនថាបងប្អូនដែលនៅក្នុង TikTok បងប្អូននៅក្នុង Facebook Page មានបងប្អូនយើងគាត់គាំទ្រច្រើនមែនតែនមករយៈពេលនេះទាំងសាច់ប្រឡាក់ទាំងគ្រឿងប្រឡាក់ទាំងជ្រូកកដលខ្វៃឬក៏អាំងមានបងប្អូនគាត់គាំទ្រច្រើនមែនតែនហើយពេលទិញទៅនោះមានបងប្អូនគាត់ជួយឲ្យជាយោបល់ទៀតហើយខ្ញុំពិតជាអរគុណបងប្អូនខ្លាំងមែនតែនសម្រាប់មតិកែលម្អក៏ដូចជាការលើកទៅចិត្តហើយមួយវិញទៀតក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែចូលរួមគាំទ្រផលិតផលខ្មែររបស់យើងគាំទ្រផលិតផលខ្មែរជួយលើកស្ទួយសេដ្ឋកិច្ចគ្រួសារកសិករខ្មែរយើងអរគុណច្រើនជួបគ្នានៅវីដេអូ